ឥឡូវយើងបែរងាកមកពុទ្ធសាសនាវិញតើពុទ្ធសាសនានឹងមានសីមាដូចគ្នានឹងប្រទេសនានាលើសកលលោកដែរឬទេហើយយើងដឹងទៅអស់គ្នាថាយើងមានក្នុងពុទ្ធសាសនាក៏មានដែរសីមានោះប៉ុន្តែយើងត្រូវដឹងថាតើសីមារបស់ក្នុងពុទ្ធសាសនានោះតើព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុសង្ឃក្នុងពុទ្ធសាសនានោះបង្កើតសីមានោះឡើងដោយហេតុអ្វីទើបមានសីមានោះព្រោះត្រង់នេះខ្ញុំករណាអាត្មាភាពសោមលើរឿងនិទានវត្ថុនិទានមិនតែដើម្បីជាកិច្ចបរំខាងដើមប្រគេនដល់ញោមញាតពុទ្ធបរិស័ទនិងប្រកណ្ណាគ្រប់រូបទាំងអស់ឲ្យដឹងអំពីហេតុដែលកើតមានសីមានៅក្នុងពុទ្ធសាសនាសីមានៅក្នុងពុទ្ធសាសនានេះពោកាឡាដោយសារព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុសង្ឃក្នុងពុទ្ធសាសនានេះធ្វើឧបោសថកម្មគឺការសម្ដែងនៅបាទេម៉ោរិទ្ធបាទេម៉ោក្នុងពុទ្ធសាសនានឹងមាន2មួយអវត្តបាទេម៉ោក2គឺអនាបាទេម៉ោកអវត្តបាទេម៉ោកគឺការទូលមានព្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធនៅពុទ្ធអវត្ត3យ៉ាងមានសពបាបាសៈអកលណង្គុសលៈសោសម្បទាសច្ចតៈបរយោតិបណង្គជាដើមអវត្ត3យ៉ាងនឹងជាអវត្តបតិមោជាពុទ្ធសាសនាជាពាក្យទូលមានព្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធបបតិមោទី2គឺអនាបតិមោបានដល់បតិមោដែលមានសិក្ខាបទ227សិក្ខាបទសម្រាប់ពួកភិក្ខុនៅក្នុងពុទ្ធសាសនានឹងបដិបត្តិព្រោះនឹងជាបតិមោដែលត្រូវព្រះភិក្ខុសង្ឃក្នុងពុទ្ធសាសនានោះធ្វើឧបោសថកម្មក៏នឹងហេតុនឹងឯងសម័យមួយនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្បែរភ្នំកុជាកោតជិតក្បែររាជធានីមគធៈរាជគ្រឹះហ្នឹងព្រះអង្គទ្រង់បានអនុញ្ញាតឲ្យព្រះសង្ឃសម្ដែងអនាបតិមោកនេះអនុញ្ញាតឲ្យសម្ដែងបតិមោកហើយពុទ្ធភិក្ខុសង្ឃទាំងអស់បានការអនុញ្ញាតពីព្រះសម្មាសម្ពុទ្ធជាបរមគ្រូហើយក៏នាំគ្នាសម្ដែងបតិមោកនឹងរាល់ថ្ងៃមកខែ30ថ្ងៃសម្ដែងគ្រប់ថ្ងៃទាំងអស់
ភូវិខុក៏នាំរឿងទៅក្រាបទូលព្រះមានព្រះភិយអំពីការធ្វើបដិមោករៀងរាល់ថ្ងៃនោះទៅសម្មាសម្ពុទ្ធព្រះអង្គត្រង់ជ្រាបហើយក៏ត្រង់ប្រជុំភូវិខុទាំងឡាយហើយក៏ត្រង់បញ្ញត្តិហាមមិនឲ្យភិក្ខុនោះសម្ដែងបដិមោករៀងរាល់ថ្ងៃទេឲ្យសម្ដែងនៅថ្ងៃអបអរសាទរដល់ពូភិក្ខុបានការអនុញ្ញាតឲ្យសម្ដែងបដិមោករៀងរាល់ថ្ងៃអបអរសាទរឯងក៏សម្ដែងរៀងរាល់ថ្ងៃ8កើត8រោចថ្ងៃកោពេញបោខែដាច់ពេញបោយ៉ាងសម្ដែងយ៉ាងពូភិក្ខុនោះក៏នាំរឿងទៅក្រាបទូលព្រះមានព្រះភិក្ខុទៀតព្រះអង្គជ្រាបហើយក៏ត្រង់ប្រជុំពូភិក្ខុនឹងហើយបញ្ញត្តិហាមមិនអោយសម្ដែងបដិមោកនឹងរៀងរាល់ថ្ងៃអបអរសាទរទេហើយទាំងបញ្ញត្តិអបັດទៀតតែភិក្ខុណាសម្ដែងត្រូវអបັດទូគាត់ហើយបានព្រះអង្គអនុញ្ញាតថាគាត់អនុញ្ញាតអោយភិក្ខុទាំងឡាយសម្ដែងបដិមោកនោះក្នុងមួយបខម្ដងគឺកន្លះខែម្ដងនៅខ្នាតគឺ15ថ្ងៃនៅរនោចគឺ14ឬ15ថ្ងៃតាមខែខាតខែពេញត្រង់អនុញ្ញាតអញ្ចឹងដល់ភិក្ខុបានការអនុញ្ញាតឲ្យសម្ដែងរៀងរាល់បខកន្លះខែនឹងម្ដងហើយក្នុងគ្រានោះពូឆាប់ពកីភិក្ខុឆាប់ពកីភិក្ខុនឹងលោកមានគ្នាលោកក្នុងមួយក្រុមនោះមាន6រូបលោកសម្ដែងបដិមោកដល់សម្ដែងបដិមោកលោកសម្ដែងទៅក្នុងបរិស័ទលោកនឹងឯងមិនបានសម្ដែងចំពោះព្រះសង្ឃទូទៅទេពូភិក្ខុត្រង់នាំរឿងនឹងទៅក្រាបទូលព្រះមានព្រះភិក្ខុទៀតអំពីការសម្ដែងបដិមោកចំពោះតែបរិស័ទសិស្សគន់របស់ខ្លួននៃមុឆបកិភិក្ខុនោះព្រះអង្គទ្រង់ជ្រាបហើយក៏ទ្រង់បញ្ញត្តិហោហាមថាមិនអោយភិក្ខុណាសម្ដែងបដិមោកនឹងចំពោះតែបរិស័ទរបស់ខ្លួនទេឲ្យសម្ដែងចំពោះភិក្ខុដែលព្រមព្រៀងគ្នាត្រង់អនុញ្ញាតអញ្ចឹងដល់ពូភិក្ខុនឹងបានអនុញ្ញាតថ្មីត្រង់ឲ្យសម្ដែងចំពោះតែភិក្ខុដែលព្រមព្រៀងគ្នានោះពូភិក្ខុឆ្ងល់ទៀតហើយថាយីចុះភិក្ខុដែលព្រមព្រៀងគ្នានេះតើព្រមព្រៀងគ្នាលើផែនដីមួយទាំងមូលនឹងឲ្យព្រមព្រៀងគ្នាទាំងអស់ឬឲ្យព្រមព្រៀងគ្នាក្នុងអាវាសមួយមួយនោះឆ្ងល់ចាស់ក៏នាំគ្នាទៅក្រាបទូលចំពោះព្រះដ៏មានពភាជាបរមគ្រូទៀតអំពីការព្រមព្រៀងគ្នានោះក្រាបទូលសួរតបពេជ្រព្រះដ៏មានពភាដែលព្រះអង្គទ្រង់អនុញ្ញាតឲ្យពួកយើងខ្ញុំទាំងឡាយសម្ដែងបាទឯមកចំពោះភិក្ខុដែលព្រមព្រៀងគ្នានឹងតើព្រមព្រៀងគ្នានៅលើផែនដីទាំងមូលមួយនេះឬក៏ព្រមព្រៀងក្នុងអាវាសមួយបានព្រះអង្គធ្វើសេចក្តីបញ្ជាក់ទៀតថាគាត់អនុញ្ញាតឲ្យអ្នកទាំងឡាយរាល់គ្នានឹងសម្ដែង
បាទឯមកចំពោះភិក្ខុដែលព្រមព្រៀងគ្នាក្នុងអាវាសមួយបញ្ជាក់យ៉ាងបាទភិក្ខុក៏ឆ្ងល់ទៀតហើយថាជាអាវាសមួយនឹងត្រឹមណាទៅបើប៉ុណ្ណាទៅឆ្ងល់នៅទាំងអំប៉ុណ្ណាបានក្រាបទូលសួរចំពោះព្រះមានពភៈទី7ទាំងអំអាវាសមួយនោះប៉ុណ្ណាបានព្រះអង្គក៏ត្រង់សម្លែងប្រាប់ថាអនុញ្ញាតឲ្យភិក្ខុទាំងឡាយនឹងធ្វើជាសីមាជានិមិត្តសីមាត្រង់សម្ដែងមានព្រះបន្ទូលថាអនុជានេមិភិក្ខុវេសីមំសមណ្ឌិតំធម្មនិយភិក្ខុទាំងឡាយដែលថាគាត់អនុញ្ញាតឲ្យអ្នកទាំងឡាយរលគ្នានឹងសន្មត់សីមានឹងរឿងនឹងចឹងសំប្រកាសណានឹងយងញាតពុទ្ធបរិស័ទទាំងឡាយជាពិសីមានឹងកើតចឹងគឺព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃក្នុងពុទ្ធសាសនានឹងសន្មត់សីមានឹងគឺកន្លែងមួយដែលសម្រាប់ព្រះភិក្ខុសង្ឃមកប្រជុំគ្នាដើម្បីនឹងធ្វើបោសតកម្មសោតបាតិមោកនិងស្ដាប់បាតិមោករៀងរាល់កលាខែហ្នឹងអានឹងហែកកើតសីមាហ្នឹងនេះសីមានេះត្រង់អនុញ្ញាតឲ្យមាន2មួយឈ្មោះថាពុទ្ធសីមា2ឈ្មោះថាអពុទ្ធសីមាវាមាន2ចា៎ប៉ុន្តែញោមញាតពុទ្ធបរិស័ទច្រើនជុំកាប្រសងយើងនឹងក៏ច្រឡំអំពីពាក្យថាពុទ្ធសីមាដោយមិនច្បាស់លើឃើញសរសេរក្នុងកម្មវិធីបុណ្យកឋិនថាអង្គកឋិននេះដំហែទៅប្រគេនចំពោះព្រះភិក្ខុសង្ឃដែលគង់ចាំព្រះវស្សាក្នុងពុទ្ធសីមាឃើញសរសេរដាក់ពុទ្ធសីមាអញ្ចឹងតែម្ដងដោយវាអត់ច្បាស់លើគិតថាពុទ្ធសាសនាហើយបើអញ្ចឹងគិតថាសីមារបស់ពុទ្ធតាមពិតមិនមែនទេសំកែតែហ្នឹងត្រូវដាក់ថាពុទ្ធសីមាបានត្រូវអញ្ចឹងឲ្យលុបចេញអ្នកម្នាក់ប្រាប់គ្នាតតទៅកុំឲ្យសរសេរកម្មវិធីមកខោថាពុទ្ធសីមាហ្នឹងខោត្រូវថាពុទ្ធសីមាពុទ្ធសីមាហ្នឹងគឺសីមាដែលព្រះភិក្ខុសង្ឃលោកតិយនិមិត្តដោយយើងនិយមធ្វើសប្តាហ៍ថ្ងៃលោកតិយនិមិត្តដល់តិយនិមិត្តគ្រប់ទិសទាំង8ហ្នឹងដែលមាននិមិត្តដុំសីមានឹងជាដើមហ្នឹងមួយទៀតហៅអពុទ្ធសីមាអពុទ្ធសីមាហ្នឹងគឺសីមាដែលសង់មិនបានតិយនិមិត្តទេគេហៅគៀមសីមាមាន3គៀមសីមាហ្នឹងមាន3មានគៀមសីមា1សត្ថបន្តរសីមា1ពុទ្ធៈខុតគេបសីមា1មាន3យ៉ាង
សីមាដែលថាអពុទ្ធសីមានេះសីមានេះព្រះសង្ឃលោកអត់បានទៀកនិមិត្តទេហើយក៏មិនបានសូត្រសន្និមត់ចងដែរអត់មានទេសីមាហ្នឹងអញ្ចឹងសូមប្រគេនជំរាបជាពរបកណានឹងញោមញាតិអំពីអពុទ្ធសីមាហ្នឹងបន្តិចអពុទ្ធសីមាមានគៀមសីមាហ្នឹងជាដើមជាសីមាទី1គឺសីមាហ្នឹងគេយកភូមិជុំវិញកន្លែងជាសំណាក់ដែលសង់គង់នៅហ្នឹងធ្វើជានិមិត្តរបស់សីមាកាលណាបើព្រះសង្ឃលោកត្រូវការធ្វើកម្មអីមួយលោកប្រជុំគ្នាជួបជុំអស់ហើយសង្ឃថេរៈដែលមានវាសាចាស់ជាងគេនោះលោកប្រកាសថាយើងធ្វើសង្ឃកម្មនៅក្នុងឱកាសនេះឧទាហរណ៍ជាកឋិនកម្មក្តីជាសីមាកម្មក្តីជាឧបសម្បទាកម្មក្តីក្នុងកម្មណាទាំងអស់ហ្នឹងសង្ឃទេលោកប្រកាសថាយើងធ្វើកម្មនេះឧទាហរណ៍ថាកឋិនយោយើងធ្វើកឋិនកម្មក្នុងឱកាសនេះគឺយើងត្រូវប្រើគៀមសីមាព្រះយើងមិនតែមានខណ្ឌសីមាហ្នឹងគឺទិសខាងកើតមានភូមិអីឧទាហរណ៍ទិសខាងកើតមានភូមិកអញ្ចឹងប្រកាសប្រាប់សង្ឃជានិមិត្តខាងត្បូងមានភូមិខជានិមិត្តខាងលិចមានភូមិកជានិមិត្តខាងជើងមានភូមិខជានិមិត្តសង្ឃទេលោកប្រកាសប្រាប់សង្ឃជារួយគៀមសីមាហ្នឹងឡើងឡើងជាសីមាហ្នឹងដោយស្វ័យប្រវត្តិតែម្ដងអត់ចាំបបាក់ញាត់ទេអត់អីទេហើយព្រះសង្ឃក៏លោកធ្វើកម្មហ្នឹងទៅធ្វើកឋិនកម្មហ្នឹងទៅដល់ធ្វើកឋិនកម្មនៅចំហើយគៀមសីមានោះក៏រលាយបាត់ទៅវិញដោយស្វ័យប្រវត្តិអត់មានចាំពិបាកដកអត់មានចាំពិបាកប្រកាសសីមាហ្នឹងដកសីមាហ្នឹងអត់មានទេតែធ្វើកម្មនឹងចាប់គឺវាត្រូវបាត់ទៅវិញអស់ទៅវិញម្ល៉េះគៀមសីមានេះកាលណាធ្វើម្ដងត្រូវប្រកាសម្ដងធ្វើម្ដងត្រូវប្រកាសម្ដងយ៉ាងឯងគឺធ្វើបានគ្រប់កម្មទាំងអស់កម្មណាក៏ធ្វើបានអានឹងសំបករណានឹងញោមញាតពុទ្ធបរិស័ទជ្រាបអំពីគៀមសីមាហ្នឹងតើបីយើងធ្វើសីមាយើងធ្វើសីមាកម្មនេះយើងបញ្ចុះសីមាហ្នឹងសីមាហ្នឹងក៏ឡើងដោយសារគៀមសីមាហ្នឹងដែរបានជាបុរាណាចារ្យលោកអ្នកប្រាជ្ញពិចិនមុនមកអានចងនិមិត្តសីមាមិនដែលសន្និមត់សីមានៅពេលថ្ងៃទេគឺគេសន្និមត់សីមាគេហៅថាញត្តិហ្នឹងសីមាហ្នឹងតើតពាកកណ្ដាលរាត្រីហ្នឹងចាប់ពីម៉ោង2សន្តាប់ទៅថាយ៉ាងម៉េចបានទៅចាំដល់យប់ជ្រៅម្ល៉េះតែចាំយប់ជ្រៅពីព្រោះຕົកឲ្យពេលវេលាដែលពួកភិក្ខុលោកធ្វើកោចរហ្នឹង
ពីប្រពវិខលោកធ្វើកូនចោកាត់ភូមិកាត់ស្រុកអីភូមិជាដើមហ្នឹងកាលណាលោកនៅតែដើរនិមន្តចោះប្រសិទ្ធប្រសាយនៅពេលល្ងាចតែយើងធ្វើកម្មនេះយើងធ្វើកម្មហ្នឹងសីមាកម្មហ្នឹងកំរើកឲ្យអត់ឡើងទេបើអញ្ចឹងទុកឲ្យយប់ជ្រៅទៅដើម្បីឲ្យភិក្ខុហ្នឹងឈប់កូនចោឲ្យលោកសម្រាកនៅបានយើងធ្វើកម្មហ្នឹងបានព្រោះមានវត្តណាមួយនៅក្នុងគៀមសីមាហ្នឹងដូចព្រះសង្ឃវត្តយើងនេះវត្តធម្មវត្តនេះត្រូវការធ្វើសីមាកម្មមានវត្តណាមួយដែលនៅក្នុងគៀមសីមាត្រូវទៅសំឆន្ទៈពីព្រះសង្ឃដែលគង់វត្តហ្នឹងឯងទៅសំឆន្ទៈតើបបពេទ្យប្រកាសណាមដែលចម្រើនឥឡូវព្រះសង្ឃវត្តព្រះសង្ឃវត្តធម្មវត្តហ្នឹងលោកធ្វើសីមាកម្មព្រះសង្ឃនិមន្តប្រកាសណាមហ្នឹងទៅចូលរួមធ្វើសីមាកម្មអញ្ចឹងបើព្រះសង្ឃនៅវត្តហ្នឹងលោកមិនបានមកទេលោកប្រាប់ថាសូមឲ្យលោកនេះមានអាយុសូមឲ្យប្រព្រឹត្តទៅចោលក្នុងសីមាកម្មហ្នឹងយើងខ្ញុំទាំងអស់ហ្នឹងក៏មានឆន្ទៈចូលរួមដែរអត់មានអីចន្ទើត្រៃអររីករាយបាទតើទៅសំឆន្ទៈលោកចង់បំបានសំឆន្ទៈលោកទេវត្តឯនៅក្នុងគៀមសីមាហ្នឹងយើងធ្វើសីមានេះក៏ក្រៅអត់ឡើងទេវាតាកតងបានតែយើងបញ្ចប់ខណ្ឌសីមានេះវាតាកតងដល់គៀមសីមាដែរប៉ណ្ណឹងជាសីមាកម្មយើងធ្វើសីមាហើយយើងធ្វើកម្មដែលអត់សីមាអាហ្នឹងសំបកណ្ណានឹងញោមញាតពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបអាហ្នឹងសំដែងអំពីគៀមសីមានឹងប៉ណ្ណឹងចុះក្រិនតែឲ្យបានជ្រាបបានដឹងខ្លាំពីគៀមសីមាឥឡូវយើងត្រឡប់មកខាងខណ្ឌសីមានេះវិញដែលយើងកំពុងតែធ្វើហ្នឹងសីមាដែលយើងកំពុងធ្វើនេះគេហៅខណ្ឌសីមាជាកិច្ចការនិយមរបស់យើងពុទ្ធបរិស័ទនេះបច្ចុប្បន្ននេះទៅបីនៅស្រុកថៃក្តីស្រុកឡាវក្តីភូមាក្តីលង្កាក្តីយើងនឹងក្តីគឺនិយមយើងនិយមប្រើខណ្ឌសីមានេះឬគេហៅថាពុទ្ធសីមានេះជាសីមាដែលព្រះសង្ឃនោះលោកតេនិមិត្តដែលតេនិមិត្តជុំវិញហ្នឹងតាមរណ្ដៅទិសទាំង8ហ្នឹងហើយបានលោកសោតសន្ធមន្តហ្នឹងចាហើយសំប្រគេនចំពោះប្រកាសណានឹងញោមញាតទៀតឲ្យបានច្បាស់ទៀតថាការបញ្ចុះសីមានេះយើងកើតមកតាំងពីតូចមកត្រូវឲ្យចាស់រៀងរៀងខ្លួននេះយើងទំលឹកឃើញថាកន្លែងណាគេធ្វើដូចតែគ្នាអញ្ចឹងឯងមានរណ្ដៅទិសទាំង8គេជីរណ្ដៅមួយមួយគ្រប់ទិស8ជុំវិញព្រះវិហារហ្នឹងជាទំនៀមទំលាប់ប៉ុន្តែសំប្រគេនពើដែលមាននឹងជារៀបក្នុងសីមាខន្ធកៈអត់មានបានប្រាប់ថាចាំបាញ់
ធ្វើនិមិត្តសីមាហ្នឹងត្រូវធ្វើតែ8ទិសអញ្ចឹងអត់មានទេការដែលយើងធ្វើ8ទិសនេះក្រឹមតែជាទម្លាប់ទេមិនដឹងជាលោកប្រាក់លោកអ្នកប្រាជ្ញពីត្រឹមណាលោកនំធ្វើមកយើងក៏អត់ដឹងដែរប៉ុន្តែកើតមកឃើញអញ្ចឹងប៉ុន្តែក្នុងកម្ពីអត់មានទេក្នុងកម្ពីប្រាប់ថាបើយើងចង់ធ្វើមកទិសនឹងប្រមាណក៏បានទិសខាងត្បូងយើងចង់ដាក់និមិត្ត4 5ទៅ6 7ក៏បានខាងលិចប្រមាណក៏បានស្រេចយើងចូលចិត្តឃើញអញ្ចឹងប៉ុន្តែឃើញលោកហាមថាបើតាច់កុំឲ្យតាច់ជាង3អានឹងនិមិត្តសីមាឬសីមាហ្នឹងណាគាត់ប្រាប់ថាបើតាច់កុំតាច់ជាង3ព្រោះបើតាច់ជាង3តិអមៃកាទៅអង្គុយកៅតា2ទៀត13វាក្បាលក្បៃទៀតព្រោះអាចមានចន្លោះអង្គុយនិមិត្ត3ព្រោះ2អត់កើតទេដូចទៅសមកជួយចឹងមិនឃើញលោកប្រាប់អញ្ចឹងបានតម្លាប់យើងឃើញតែ8ទិសអញ្ចឹងឯងអានេះសពញ្ជាថាអត់មានទេណាក្នុង7មិនបានប្រាប់ថាឲ្យធ្វើ8យើធ្វើប្រមាណក៏បានមកទិសណាតែត្រង់តិចលោកប្រាប់ថាកុំឲ្យតិចជាង3ប៉ុន្តែខ្ញុំកណាអាត្មាសំដែងយ៉ាងនេះក៏មានបានន័យថាជំរុញឲ្យព្រះសង្ឃនិយមញាតពុទ្ធបរិស័ទថាធ្វើឲ្យវាច្រើនលើសពី8នោះក៏មិនជំរុញដែរអញស្រេចនឹងប្រតិស្រេចទឹកចិត្តទេចង់ធ្វើប្រមាណក៏បាន8ក៏បានចង់ធ្វើលើសក៏បានប៉ុន្តែมันងាយកែប្រែទេព្រោះវាជាទម្លាប់មកហើយយូរណាស់ទៅហើយប៉ុន្តែសម្ដែងនេះគឺឲ្យដឹងថាវាមិនមែនព្រះអង្គទ្រង់បញ្ញត្តិថា8ប៉ុណ្ណឹងទេអត់មានបញ្ញត្តិទេអានឹងជារឿងមួយណាដែលត្រូវដឹងតែថ្ងៃក្រោយទៅអ្នកណាមានវត្តណាគេចង់ធ្វើមកទិស4 5អីទៅតែយើងអត់បានដឹងវាកើតការភាកផ្អើលបើបានស្ដាប់ធ្វើទេសនាអញ្ចឹងហើយមានវត្តណាគេធ្វើទៅលើសពីមួយហ្នឹងគេដាក់មកទិស4 5អីទៅយើងក៏មិនភាកផ្អើលតែបានស្ដាប់ធ្វើទេសនាម្ដងរួចទៅហើយរឿងនិមិត្តហ្នឹងវាអតិហោដូចជាសីមាកែលសីមាកែលនឹងអត់មានទេណាក្នុងកម្ពីណាប៉ុន្តែបូរាណដូនតាលោកអ្នកប្រាជ្ញលោកនំធ្វើពីត្រឹមណាមកហើយយើងមិនដឹងណាគេហៅថាញ័យភាសាកថាសីមាកែលញ័យវែងគេថាអិនតិកែលអិនតិកែលបាលីថាអិនតិខៃឡាំងប្រែមកថាដុំថ្មដែលធំហើយរមាំណាជាគ្រឹះមួយយ៉ាងមកប៉ុន្តែក្នុងសីមាអត់មានទេពីបកករណាញោមមានអាចឆ្ងល់អញ្ចឹងបើក្នុងវិន័យมันមានតែយើងនាំគ្នាធ្វើมันខុសហើយថានឹងវាมันខុសទេព្រោះវាជាចន្លោះពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតទេនេះជាប្រកេតនឹងក៏មិនបាននេះចង់ឲ្យលុបបំបត្តិអីទេគ្រាន់តែឲ្យដឹងទេធ្វើកណ្ដោតាធ្វើអញ្ចឹងទៅបើយើងដឹងថារឿងពេញនឹងយ៉ាងម៉េចអាមួយរឿងដែលការថែមថយមកក្រោយទីយ៉ាងម៉េចអានឹងសូមឲ្យជ្រាបប៉ុណ្ណឹងទេនៅតែធ្វើរឿងនិយមយើងថាសីមាកែលនេះជាសីមាដែលធំជាងគេពិធីបន់បញ្ចុះសីមាគេតែងតែទុកសីមាកែលនេះជូនទៅលោកអ្នកដែលមានកិត្តិយសមានឋានៈឧត្តមឧត្តមខ្ពង់ខ្ពស់ជាកហបតី
ជាមន្ត្រីសេដ្ឋីឯទៅសៃម៉ាកែលហ្នឹងនិយមយើងហ្នឹងអញ្ចឹងបើដល់ក្នុងកម្ពីអត់មាននិយាយពីសៃម៉ាកែលទេសំបីតែវិសុងគៀមការសំភូមិហ្នឹងអត់មានទេក្នុងសៃម៉ាអត់មានតែការសំភូមិប៉ុន្តែបូរាណដូនតាដឹងលោកនំធ្វើពីត្រឹមណាមកប៉ុន្តែយើងក៏មិនគួរបំបានខ្ញុំករណាអាត្មានឹងចាំចេះកាលពីក្មេងខ្ញុំសម្ដែងបើសង្ឃរាជជួនណាហ្នឹងលោកបាននិមន្តទៅបញ្ចុះជាអធិបតីបញ្ចុះសីមានៅវត្តព្រះព្រំរដ្ឋខេត្តសៀមរាបហ្នឹងមុននឹងធ្វើកម្មក៏លោកបានធ្វើអត្ថាធិប្បាយបញ្យល់ឲ្យមួយមួយធ្វើពិធីអីលោកបញ្យល់ពិធីយ៉ាងឯងដល់មកវិសុងគៀមនឹងការសំភូមិលោកបានធ្វើសេចក្តីអត្ថាធិប្បាយបញ្យល់ដល់ព្រះសង្ឃថាក្នុងគម្ពីរមិនមានទេវិសុងគៀមការសំភូមិអត់មានទេនឹងបូរមបុរាណាចារដូនតាលោកធ្វើពីត្រឹមណាមកទេប៉ិនលោកថាយើងមិនបំបត្តិទេក្នុងទីនេះក៏យើងធ្វើដែរថាធ្វើឡើយត្បិតតែក្នុងគម្ពីរមិនមានក៏លោកធ្វើដែរលោកបានបញ្ជាក់ប្រាំយ៉ាងហ្នឹងរឿងវិសុងគៀមណាអត់មានទេប៉ុន្តែអាហ្នឹងបានថាយើងធ្វើទៅអត់មានទើសឲ្យតែសំដែងនេះមិនមែនសំដែងឲ្យលុបចោលទេណាគាត់ឲ្យដឹងថាអីដែលជាពុទ្ធិអនុញ្ញាតអ្វីដែលជាមិនមែនហ្នឹងគាត់ឲ្យដឹងប៉ុណ្ណឹងទេអាហ្នឹងសំបកណានឹងយើងញាតពុទ្ធបរិស័ទទាំងឡាយជ្រាបហ្នឹងវិស័យមាដែលយើងបញ្ចុះនេះត្រង់អនុញ្ញាត2ដងមុនដំបងដែលបញ្ញត្តិមុនដំបងត្រង់អនុញ្ញាតឲ្យធ្វើមុនដំបងគេហៅសមានសង្វាសស័យមាបញ្ចុះទី1អនុញ្ញាតមុនដំបងសមានសង្វាសស័យមានេះបានន័យថាស័យមាដែលព្រះសង្ឃនោះមានសង្វាសស្មើគ្នាកាលណាធ្វើសង្ឃកម្មអបសតកម្មត្រូវតែរួបរួមគ្នាធ្វើដោយបែកបាក់គ្នាមិនបានទេត្រូវតែរួបរួមធ្វើទាំងអស់គ្នាកោសមានសង្ឃបាសសីមាត្រង់អនុញ្ញាតឲ្យធ្វើមុនគេណាដល់ក្រោយមកទៀតអនុញ្ញាតសីមាមួយទៀតឈ្មោះតេជវរៈវិបវាសសីមានេះចា៎ដោយមានហេតុថ្ងៃអបសតកម្មមួយនោះព្រះមហាកាសបុត្រេលោកបាននិមន្តចេញពីស្រុកអន្ធកវិន្ទាចូលមកក្រុងរាជគ្រឹះដើម្បីនឹងធ្វើអបសតកម្មជាមួយនឹងសង្ឃដល់បាននិមន្តមកមានស្ទឹងមួយលោកឆ្លងទឹកស្ទឹងណាដល់លុយទឹកស្ទឹងណាលុយទៅទឹកស្ទឹងនោះវាហូរខ្លាំងទៅវាគួចទាញលោកទៅអូទៅទឹកស្វាំងជាពោអស់រលីងក៏លោកឡើងពីស្ទឹងមកនិមន្តទៅចូលធ្វើអបសតកម្មជាមួយនឹងព្រះសង្ឃទៅដល់ព្រះសង្ឃលោកឃើញលោកសួរថាលោកអ្នកមានអាយុចោលល្មៃបានត្រៃចៃវររបស់មនុស្សទៅទឹកអស់អញ្ចឹងបានព្រះមហាកស្បលោកប្រាប់ដល់ព្រះសង្ឃនឹងថាអវសោខ្ញុំមកនឹងឆ្លងស្ទឹងទៅទឹកស្ទឹងនោះវាហូរខ្លាំងវាគួយទៅបើទៅទឹកស្វាំងជាពោលិចទៅស្វាំងពោអស់អញ្ចឹង
បានភិក្ខុនឹងក៏នាំយករឿងហ្នឹងទៅក្រាបទូលព្រះពុទ្ធព្រះសម្មាសម្ពុទ្ធជាបរមគ្រូនោះបន្តក្នុងរឿងដែលប្រកាសសពលោកឆ្លងស្ទឹងមកទឹកគួយទៅទៅទឹកស្វាងជាពោនឹងអស់ចាបានព្រះអង្គជ្រាបឲ្យត្រង់អនុញ្ញាតសីមាមួយទៀតហើយតេជៃវរៈវិបវៈសៈសីមាហ្នឹងសីមាហ្នឹងកាលណាសន្និមត់រួចហើយព្រះសង្ឃដែលចូលទៅនៅក្នុងរង្វង់សីមាទៅបីប្រះចាក់ត្រៃជ័យវរអស់ពីខ្លួនក៏អត់មានត្រូវអាបត្តិអីទេអានឹងគេតេជៃវរៈវិបវៈសីមាហ្នឹងឬក៏ហៅអវិបវៈសៈសីមាណោះអង្គត្រង់អនុញ្ញាតនឹងពីរដងបញ្ចុះមកដងទៀតត្រួតទៅលើសមានសង្វាសសីមាអាស្រ័យហេតុនេះបានព្រះសង្ឃដែលមុននឹងបញ្ចុះសីមាលោកត្រូវដកសីមាចាស់សិនពីព្រោះនៅកន្លែងនេះវាមិនដឹងពីកាលណាមកក្រែងមានពូព្រះអរហន្តលោកនិមន្តមកលោកនាំគ្នាធ្វើសីមាធ្វើសង្ឃកម្មអីនៅកន្លែងហ្នឹងទៅហើយលោកអត់បានធ្វើរួចចប់កម្មលោកអត់បានដកសីមាលោកនិមន្តទៅសីមាហ្នឹងនៅដូចសីមាតែបញ្ចុះហើយអត់លុបទេសីមានោះអស់លុះត្រាណាតែប្រសងលោកសោតដកហើយនឹងអស់ពុទ្ធសាសនាតើលែងមានពុទ្ធសាសនាបានសីមានោះអស់ព្រោះមានហេតុពីរអញ្ចឹងអបិញ្ចឹងយើងមកបញ្ចុះក្រោយនឹងទៀតត្រូវតែសោតដកសិនព្រោះយើងអត់ដឹងបើមានប្រសងពិចារមុនលោកតែបញ្ចុះសីមាលោកចងសីមាក្នុងនេះសន្និមត់សីមាហ្នឹងហើយដល់យើងអត់ដឹងយើងទៅបញ្ចុះពីលើសីមាហ្នឹងអត់ឡើងទេសីមាយើងបើអញ្ចឹងចាំបាច់មុននឹងបញ្ចុះសីមាថ្មីត្រូវតែសូត្រដកសីមាចាស់សិនព្រោះកាលណាសូត្រដកសីមាចាស់គេត្រូវសូត្រដកសីមាតេជៃវរៈវិបវៈសសីមាហ្នឹងមុនសិនវាប្រវេនៅលើវិបាកទីសោតដកសមានសង្វាសសីមានៅក្រោមហ្នឹងអានឹងសំជ្រាបយ៉ាងយល់យ៉ាងនេះដល់បញ្ចុះទៅវិញត្រូវបញ្ចុះសមានសង្វាសសីមាក្នុងមុនប្រនៅក្រោមរួចបានបញ្ចុះតេជៃវរៈវិបវៈសីមាដែលនៅពីលើយ៉ាងទៅឲ្យបានត្រឹមត្រូវដកដកលើមុនបាទដកក្រោមក៏ដកបញ្ចុះបញ្ចុះក្រោមមុនបាទបញ្ចុះលើក្រោយវាត្រួតនេះពីរយ៉ាងអានេះសូមឲ្យជ្រាបចាំពីរឿងសីមាហ្នឹងវិញម្យ៉ាងទៀតសីមានេះក្នុងកម្ពីលោកប្រាប់ថានិមិត្តខាងលើសញ្ញាខាងលើហ្នឹងសញ្ញាខាងលើហ្នឹងគេហៅរាជីរាជីសញ្ញាខាងលើមកទឹះត្រូវមានពីរសញ្ញាខាងក្នុងគេហៅនិមិត្តសីមាខាងលើសញ្ញាខាងក្រៅគេហៅសីមន្តរិកបាសនៈគឺជាដុំថ្មសម្រាប់ទប់សីមាពីដតីកុំឲ្យមកជលសីមាយើងវិសមានសង្វាសីមន្តរិកសីមានេះត្រូវដាក់ឲ្យឃ្លាតពីគ្នាសមន្តរិកបាសនៈហ្នឹងណាត្រូវដាក់ឲ្យឃ្លាតពីសម្លឹកសីមាហ្នឹងលោកថាចិបងាយមហັດក៏បាន
មួយគក់ក៏បានមួយជាងអាមក៏បានឬយ៉ាងចិត្តបំផុត4ឆ្នាំបងអត់ជាប់គ្នាព្រោះសៃមន្តរិកៈហ្នឹងបាននេះថាដីដែលវាចន្លោះអាចន្លោះកណ្ដាលចន្លោះសន្លឹក2ហ្នឹងដើម្បីទប់សៃមាគេក្រៅកុំឲ្យវាមកជួលសៃមាយើងវានៅដីចន្លោះហ្នឹងខាង7 5ចឹងបានសន្លឹកសៃមាខាងលើត្រូវធ្វើ2សន្លឹកបានត្រឹមត្រូវណាសន្លឹកមកទិស2ខាងក្នុងគេហៅនិមិត្តសីមាខាងលើខាងក្រៅគេហៅសីមន្តរិកបាសាណៈដុំថ្មដែលសម្រាប់ទុបសីមាគេក៏ឲ្យមកជល់សីមាយើងនៅក្នុងវិន័យខាងច្បាប់លោកប្រាប់ថាអញ្ចឹងហើយវាមានឯកសាររស់នៅក្នុងកោហ្នឹងកោធំវត្តពីបុរាណ6 7វត្តសត្វសន្លឹកមកទឹះពីមកទឹះពីដូចគ្នាអត់មានវត្តណាសន្លឹកមកទឹះមកសន្លឹកទេអានេះអញ្ចឹងមន្តលេងក៏ទៅពិនិត្យមើលសីមាពីបុរាណនៅក្នុងកោធំផង6 7វត្តសត្វតាមាទឹះពីមកទឹះពីបើគេត្រឹមត្រូវតាមវិន័យអញ្ចឹងដល់សប្ដងនេះឃើញវត្តនានាឃើញតាមាសន្លឹកទេហ្នឹងมันត្រឹមត្រូវតាមវិន័យទេអរិយមយ៉ាងទៀតរឿងដែលខ្ញុំកាលណាអាត្មាទៅចេះតែមិនត្រូវគ្នាហ្នឹងពីរឿងបញ្ចុះសីមាខាងក្នុងវិហារនិងខាងក្រៅវិហារតាមអ្នកមកខាងយល់ថាបើបញ្ចុះសីមាហ្នឹងនេះដាក់និមិត្តក្រៅវិហារប្រសង់ធ្វើកម្មអីអត់បរិសុទ្ធទេឬបើធ្វើកម្មអីត្រូវតែឲ្យប្រសក់ចេញមកក្រៅសីមាអស់មានឧបសម្បទាកម្មការបំពោះជាដើមហ្នឹងអាកាលណាលោកញាតិឧបសម្បទាត្រូវឲ្យប្រសក់ហ្នឹងចេញមកក្រៅសីមាអានេះការយល់ឡើងការយល់បែបហ្នឹងវាអត់ត្រឹមត្រូវទេពីព្រោះហេតុដែលកើតសីមានេះមិនមែនកើតដោយសារក្រហឺអតិកើតដោយសារព្រះសង្ឃតាដើម្បីឲ្យមានសីមាទៅទីដែលលោកត្រូវមកប្រជុំក្នុងទីណាឲ្យមានកំណត់ដឹងហេតុទីព្រះសង្ឃទេយ៉ាងអានឹងតែទៅគ្នាណាប្រទៀងដែលតាបញ្ចុះសីមាក្រៅជាងវិហារធ្វើកម្មឲ្យអត់បរិសុទ្ធតែមិនឡើងទេតាមពិតទៅអត់មែនទេក្នុងគម្ពីរបានប្រាប់ថាឲ្យបញ្ចុះក្នុងវិហារឲ្យបញ្ចុះក្រៅវិហារអត់មានប្រាប់ទេវាស្រេចឲ្យហើយនឹងយើងចូលចិត្តបញ្ចុះក្នុងក៏ក្នុងទៅបញ្ចុះក្រៅក៏ក្រៅទៅបញ្ចុះការបញ្ចុះក្នុងបញ្ចុះក្នុងទៅសោះកន្លងកន្លងនោះវារួមតូចបើវត្តនឹងមានពិភពសំច្រើនធ្វើកម្មឲ្យអត់អង្គុយបានទេអត់អស់គ្នាទេវត្តអាត្មានឹងមកជាង100សតថ្ងៃនឹងធ្វើអបោសត្វទៅអេកូវិជាងអៀតគេបញ្ចុះខាងក្នុងនឹងវិបរាមកជាងអៀតគ្នាច្រើនបាទបើឡើងដល់អានេះមិនថាបញ្ចុះខាងក្នុងមានផលវិបាកចាបើបញ្ចុះខាងក្រៅទូខាងក្នុងព្រះវិហារអីយើងប្រើបានទាំងអស់អានឹងសំបកណាននឹងយើងងាកជ្រាបយ៉ារឿងបញ្ចុះក្នុងបញ្ចុះក្រៅកុំនៅទៅចែកគ្នាកំពីអត់មានប្រាប់ឲ្យយើងបញ្ចុះក្នុងបញ្ចុះក្រៅទេវិញញោមញាតិណាថាបញ្ចុះខ
ាងក្រៅធ្វើកម្មវាមិនបរិសុទ្ធតែបញ្ចុះខាងក្នុងធ្វើកម្មបានបរិសុទ្ធក៏វាអត់ត្រូវដែរអានឹងវាខុសក្នុងកម្ពីលោកប្រាប់ថាកាលណាបើប្រសੰធ្វើកម្មមានការបំពុះជាដើមក្រហឹសនិងសាមណេរអាចនៅក្នុងសីមាបានអត់មានអីទេប្រាប់យ៉ាងក្រហឹសសាមណេរនៅក្នុងសីមាបានប៉ុន្តែឲ្យអង្គុយដាច់ហត្ថបាសពីសង្ឃមកឲ្យជាប់ហត្ថបាសជាមួយសង្ឃអានេះអញ្ចឹងមិនដល់អត់ទើសអីទេសម្បាសម្រាប់ពូភិក្ខុអត់បានទេកាលណាសង្ឃកំពុងតែធ្វើកម្មហើយដល់ឆ្លងសីមាចូលក៏ក្រើកកម្មគេហ្នឹងហើយកម្មហ្នឹងត្រូវធ្វើថ្មីឡើងវិញទៀតតាំងពីដើមវិញទៀតបើកំពុងតែធ្វើមានភិក្ខុដល់កាត់ទៅហ្នឹងរួចសម្រាប់ពូភិក្ខុបើចូលទៅហើយត្រូវអង្គុយឲ្យជាប់ហត្ថបាសអង្គុយដាច់ហត្ថបាសពីសង្ឃក៏ក្រើកកម្មគេដែរនៅក្នុងសីមាក៏ក្រើកកម្មគេធ្វើអត់បានទេអានឹងរឿងសីមាហ្នឹងវាតេកតោមអញ្ចឹងពេលដែលយើងកំពុងតែធ្វើកម្មហ្នឹងមានព្រះឲ្យកំពុងធ្វើសីមាកម្មអីហ្នឹងឬក៏អាចកំពុងធ្វើកម្មអីហ្នឹងមានព្រះអរហន្តដែលលោកមានរិទ្ធលោកជ្រែកដីបានលោកហោះលើអាកាសបានយើងកំពុងធ្វើកម្មលោកឆ្លងមកក៏ក្រើកកម្មលឿនដែរអញ្ចឹងរឿងពូភិក្ខុក៏អត់បានទេសីមាហ្នឹងនឹងសំជ្រាបយ៉ាងបានថារឿងបញ្ចុះក្នុងបញ្ចុះក្រៅអត់មានតេកតងញុំញាតក៏ជាក្រៅតែតេកតងទៅនឹងប្រសੰងទេយ៉ាងបានថាចង់បញ្ចុះក្នុងក៏បានចង់បញ្ចុះក្រៅក៏បានអត់ទើសទេប៉ិនបើទៅមើលក្នុងកោធំវត្ត17អត់មានវត្តណាមួយបញ្ចុះក្នុងទេបញ្ចុះក្រៅទាំងអស់អត់ចាំណាប្រគេណាចាំនៃមន់ទៅអញ្ជើញទៅលេងកោធំទៅមើលទៅវត្តណាណាអស់សៃមកក្រៅទាំងអស់ហើយមកទឹកពីសន្លាក់មកទឹកពីសន្លាក់ទាំងអស់អានឹងត្រឹមត្រូវតាមវិន័យទៅយើងពិនិត្យទីងទាត់មើលនៅមនីដូនតាម៉ែឪយើងពីដើមលោកចេះមែនចេះដឹងពុទ្ធសាសនាច្បាស់លាស់មែនគេលោកធ្វើសៃមកហ្នឹងដល់យើងមកផ្ទៀងនឹងច្បាប់ត្រូវអត់មានលំអៀងឯតណាតែទួយទេអានឹងចឹងបានថាក្នុងពិធីយើងធ្វើអីមួយមួយនៅក្នុងពុទ្ធសាសនានេះសំញោមញាតពុទ្ធបរិស័ទទាំងឡាយជាថាវាមានពិធីអពិធីនឹងវាច្រើនដែលដូនតាម៉ែឪលោករៀបចំមកហ្នឹងដោយយើងពីត្រឹមនឹងឯងគឺជាសីសីមាហៅថាវិសុង្គាមៈសីមាណាវិសុង្គាមៈបើពាក្យដើមព្រះអង្គអនុញ្ញាតគឺគាមៈសីមាគាមេសីមានឹងគឺមកស្រុកតែម្ដងមនិគមឬក៏មកស្រុកប៉ុន្តែវាធំពេកក្នុងការធ្វើកម្មអីវាខកសងមកស្រុកត្រូវជុំគ្នាប៉ុន្តែលោកអនុញ្ញាតបន្ថែមទីណាប្រទេសណាភូមិណាទឹកដីណាដែលព្រះរាជាអនុញ្ញាតថាទីនេះជួជាស្រុកផ្សេងចុះជួជាដែនដីផ្សេងចុះពាក្យថាដែនដីផ្សេងហ្នឹងគឺជាដែនដីដែលរដ្ឋអត់យកពន្ធអកទេក្រៅពីហ្នឹងរដ្ឋយកពន្ធអកស្ថិតនៅក្នុងការគ្រប់គ្រងយកពន្ធអកប៉ុន្តែទីវត្តដែលប្រគេនទៅសាសនាទៅពុទ្ធសាសនាហ្នឹងមិនយកទេក
្លែងនឹងឯងប្រកាសជាវិសុងគាមអញ្ចឹងធ្វើរបងប៉ុណ្ណាប៉ុណ្្នឹងឯងជាវិសុងគាមអស័យសីមាអត់បាញ់អត់បាច់សង់សោតចងទេគឺគ្រាន់តែស្ដេចអនុញ្ញាតប្រទានជាម្ចាស់កម្មសិទ្ធិអ្នកណាមួយដែលគេប្រគេនមកវត្តអញ្ចឹងណាជាម្ចាស់កម្មសិទ្ធិអ្នកណាមួយដែលគេប្រគេនមកវត្តហើយចាត់ទុកថាជាដីរបស់សង្ឃឬក៏ប្រគេនមកក្នុងពុទ្ធសាសនាប្រកាសថាជាវិសុងគាមអញ្ចឹងសីមាហ្នឹងគឺកើតឯងតែម្ដងហៅថាអពតធសីមាអពតធសីមាគឺសីមាដែលសង្ឃមិនបានសូត្រចងសីមាហ្នឹងគឺអាចធ្វើកម្មបានទាំងអស់ញាតិបងបានធ្វើកម្មពំបួសក៏បានកឋិនក៏បានឧបសម្បទាកម្មក៏បានកម្មផ្សេងៗបានទាំងអស់វាលែងតែជ័យបារាវុបវាសអីតិចតួចជារឿងសង់លោកធ្វើក៏ប៉ុន្តែវានៅតែលំបាកនៅតែលំបាកសង់ធ្វើកម្មអញ្ចឹងហើយបាននៅស្រុកខ្មែរយើងនិយមធ្វើខណ្ឌសីមាមួយទៀតឬក៏ពតធសីមាតែសីមាហ្នឹងតូចបំផុតត្រូវវិខសង់គង់បាន21អង្គដើម្បីធ្វើកម្មអញ្ចឹងយើងក៏សាងរោងឧបោសថដែលយើងឲ្យឈ្មោះថាព្រះវិហារតែបើពាក្យថាវិហារបើគិតតាមពាក្យបាលីប្រើក្នុងគម្ពីរវិហារមិនមែនដូចវិហារយើងសពថ្ងៃទេតាមពិតកន្លែងធ្វើរោងឧបោសថជារោងឧបោសថាគារជាផ្ទះធ្វើឧបោសថឧបោសថនិងអាគារអាគារៈតែតែផ្ទះអញ្ចឹងម៉ាប់ពយល់ពាក្យថាវិហារវិហារប្រែថាទីសម្រាប់ជ្រកអាស្រ័យមិនអញ្ចឹងណាដូចជាលោកអនាថបណ្ឌិកសិទ្ធិកសាងតែមួយថ្ងៃទេបានវិហារ60ថ្វាយប្រសង់អញ្ចឹងវិហារ60ហ្នឹងគឺកត់60កន្លែងសម្រាប់ជ្រកហ្នឹងឯងហៅថាវិហារប៉ុន្តែសប្តាហ៍ថ្ងៃយើងហៅរោងឧបោសថហៅថាវិហារសួរតែខុសទេអត់ខុសទេស្រេចតែយើងនិយាយគ្នាស្ដាប់បានប៉ុន្តែយើងមិនយល់ថាត្រឹមតែនិយាយឲ្យស្ដាប់បានទៅយល់ថាបវត្តអត់វិហារធ្វើបន់បានបន់អាហ្នឹងដែលជាបញ្ហាដែលយើងត្រូវយល់ហើយពេលនេះអាត្មាទៅនិយាយមួយយាយយាយមិនយល់ទេបាននិយាយមួយលោកអាចារ្យទេតែសិតតអ្នកកាន់ក្បាលមេក្រូមែនទេមកគឺថាសំខាន់លោកអាចារ្យទាំងអស់យល់ដឹងបញ្ហាហ្នឹងផងអឺអញ្ចឹងវិហារពាក្យដើមគឺទីជ្រកទីអាស្រ័យពាក្យប៉ុនដូចជាព្រំវិហារៈធัวណាប៉ុន្តែព្រំវិហារវាពាក្យប៉ុននឹងជ្រកផ្លូវចិត្តរីឯសេនាសនៈគឺជាជ្រកផ្លូវកាយហៅថាវិហារណាសេនាសនៈជាទី4ជ្រកនោះប៉ុន្តែថាគ្រាន់តែលើកពាក្យដើមទេយើងប្រើសពថ្ងៃក៏ប្រើទៅវិហារគឺកន្លែងរោងឧបោសថនឹងដើម្បីសម្រួលការធ្វើកម្មនឹងឲ្យកាន់តែងាយទៅទីហោដូចជាកថានកម្មឬក៏បព្វជិយកម្មនឹងឲ្យងាយពីព្រោះវត្តខ្លះមានលោកច្រើនដល់តែមានលោកច្រើនលំបាកក្នុងការហៅភិក្ខុឲ្យជុំគ្នានៅកន្លែងមួយទាំងអស់ផងពីព្រោះកម្មទាំងឡាយវាអាចខូចដោយមានបរិស័ទវិបត្តិបរិស័ទវិបត្តិហ្នឹងគឺភិក្ខុសង្ឃអត់ជុំគ្នាហើយមិននំឆន្ទៈមិនជុំក៏ដោយក៏ប៉ុន្តែបំណំឆន្ទៈដូចជាអពាតឬក៏មានកិច្ចសំខាន់អីត្រូវនាំឆន្ទៈមកអានឹងមិនបានចូលរួមក៏នៅតែធ្វើកម្មបានប៉ុន្តែរបៀបលំបាកទៀត
អញ្ចឹងត្រូវធ្វើសីមាដ៏តូចមួយហៅថាខណ្ឌៈសីមាជាពតៈសីមាដែលញាតិញោមធ្វើបន់បញ្ចុះសីមាសពថ្ងៃហ្នឹងអញ្ចឹងនៅពេលដែលធ្វើសីមាហ្នឹងសំខាន់ណាស់ពេលធ្វើសីមាហ្នឹងអញ្ចឹងសីមាតូចនៅក្នុងនឹងត្រូវពឹងសីមាធំខាងក្រៅណាសីមាតូចដែលបញ្ចុះសីមាត្រូវពឹងសីមាធំខាងក្រៅពឹងអាសីមារបងវត្តណាអញ្ចឹងនៅពេលសោតសន្មត់សីមាប្រសិនបើភិក្ខុសង្ឃមិនជុំគ្នាទេនៅក្នុងវត្តទាំងមូលនឹងភិក្ខុសង្ឃមិនជុំគ្នាទេសីមានឹងខូចមិនឡើងជាសីមាទេសំខាន់នៅពេលធ្វើសីមាចឹងបានជាពេលធ្វើសីមាហ្នឹងកប3មានអ្នកយាមផ្លូវបើយាមផ្លូវតាមខ្លងទ្វារណាពញ្ញញោមដឹងហើយតាមើលមិនដឹងភិក្ខុថ្មីថ្មីចូលមកមិនឲ្យចូលទេបើសាមណេរចូលបានសាមណេរចូលមកក្នុងវត្តបានពេលសង្ឃកំពុងតែសូត្រសន្និមត្តសីមាហ្នឹងភិក្ខុសង្ឃដែលមកថ្មីគឺមិនឲ្យចូលទេតែបើចូលចូលមកចោះប៉ុន្តែសូត្រម្ដងទៀតហ្នឹងហើយអាហ្នឹងរឿងមានតែប៉ុណ្្នឹងឬក៏កម្មផ្សេងផ្សេងពិនវាពិបាកវាស់ចំហៀនបើសិនជាតែហៅថាឃើញលោកដាចូលមកសូត្រដល់ណាស្អាតត្រឹមហ្នឹងសិនដល់លោកចូលមកដល់ហើយចាំសូត្រត្រឹមហ្នឹងតទៅទៀតប៉ុន្តែអាណាទៅវាស់ចំហៀនហើយពេលសូត្រផ្អាកបានវាមានតែសូត្រម្ដងទៀតបើមិនចឹងទេសីមានឹងខូចមិនបើសាមណេរចូលបានវាលែងតែសាមណេរនឹងកុំឲ្យនៅជាប់ហត្ថបាសជាមួយនឹងវិខញាតញោមក៏ចូលបានកន្លែងនឹងអ្នកខ្លះប្រកាន់មិនឲ្យយាយតាចូលអត់ទេចូលបានប៉ុន្តែកុំឲ្យតែនៅជាប់ហត្ថបាសជាមួយនឹងវិខសង្ឃតែប៉ុណ្ណោះហត្ថបាសមហាមជ្ឈាមែនបាទបាទណាពីហត្ថមជ្ឈាណានឹងអានឹងប៉ុន្តែក្រោយពីនឹងទៀតកម្មក្រោយពីនឹងទៀតនៅពេលដែលយើងកើតសីមានឹងហើយសីមាវិហារនឹងហើយពេលដែលយើងធ្វើអបោសតក្តីធ្វើកម្មដតីក្តីភិក្ខុសង្ឃដតីអាចនៅខាងក្រៅវិហារបាននៅក្នុងវត្តបានមិនចូលរួមក៏អត់អីដែរពីព្រោះយើងយកសីមាតូចនឹងយកមកធ្វើនឹងលក្ខណៈសំខាន់នៃសីមាតូចដើម្បីងាយស្រួលនឹងចឹងឯងប៉ិនសំខាន់បំផុតដែលជុំគ្នាទាំងអស់គឺពេលបញ្ចុះសីមានឹងទូនាទីថ្មត្រូវបញ្យលពីសីមានឹងប៉ុណ្ណឹងហើយញាតិញោមមានបញ្ហាចង់សាកសួរអីអាចបានបើហើយឥឡូវថ្មសូមឆ្លៀតឱកាសនិយាយអ្វីដែលថ្មចង់និយាយបន្តិចពួកម៉ោមនឹងក្បួតមាត់ចង់និយាយរឿងហ្នឹងចង់និយាយរឿងមួយរឿងហ្នឹងគឺមានញោមប្រុសរបស់ថ្មជាហេតុញោមប្រុសអាត្មាក៏ទើបតែស្លាប់ចំថ្ងៃបូជាសម្តេចតាសម្តេចតាបូជាពេលល្ងាចញោមប្រុសស្លាប់ថ្ងៃត្រង់សនុកចាំនៅពេលដែលញោមស្លាប់ទើបអាត្មាដឹងថាយើងខ្វះខាតមែនទែនខ្វះខាតទាំងអាត្មាខ្លួនឯងទាំងនៅក្នុងវត្តអាត្មាខ្វះខាតនៅក្នុងខេត្តមួយទាំងមូលដែលអាត្មានៅក្នុងហើយបន្ទោសបរិស័ទមិនបានបន្ទោសអ្នកណាក៏មិនបានទីមហិទ្ធិអាត្មាគួរតែបន្ទោសខ្លួនឯងពីព្រោះខ្លួនឯងក្នុងនាមជាអ្នកផ្សព្វផ្សាយនៅនឹងពេលញោមស្លាប់រលានដឹកសពខ្មែរមួយអត់
អត់មានទេមានតែឡានចិនយត់យងបានអាត្មាគិតថាយើងរស់នៅលើប្រទេសមួយមានអរិយធម៌មានវប្បធម៌មានវត្តអារាមគ្រប់ប៉ុន្តែអត់មានឡានដឹកសពខ្មែររួចជួលគេមានតែឡានចិនហុងដាសកានេះមានតែឡានចិនលោកម្ចាស់ស្គាល់ទេឡានដឹកខ្មោចហុងដាសកានេះស្គាល់ទេនឹងនេះអត់មាននេះខ្មែរទៀតនេះចិនសមុំសមុំហើយដោះជើងអាត្មាជឿជាក់ថាណណាក៏ជាប់ពូជសាឡាយដែរអាត្មាក៏ជាប់ដែរប៉ិនពេលនេះអាត្មាទៅនិយាយមួយយាយយាយមិនបានការទេប៉ិនតែពេលនេះជាមួយលោកអមចារគ្រប់គ្នាអាត្មាគិតថាសិតតែជាអ្នកមានទូនាទីបានអាត្មាចង់មកចែកគំនិតនឹងអញ្ចឹងអ្វីដែលកន្លងហួសទៅហើយអាត្មាអត់មានបន្ទោសគេទេប៉ិនអាត្មាមានគំនិតថាយើងគួរតែចាប់ផ្ដើមមានស្មារតីរៀបចំរៀបចំមកសូមផ្ដាំជាពរមានសម្រាប់ពុទ្ធគ្រូចារិកាសម្រាប់លោកអាចារ្យទាំងឡាយហ្នឹងគឺថាតាមវត្តនីមួយនីមួយគួរតែមានការរៀបចំរបៀបខ្មែរឡានដឹកសពអីហ្នឹងគួរតែមានប៉ុន្តែយើងតាន់ប្រជុំគ្នាថារៀបចំរបៀបយ៉ាងណាជារចនាបថខ្មែរទេអាត្មាដល់តែជួលឡានអត់បានអាត្មាទៅជួលឡានកូរ៉េគេធម្មតាមួយតាក់តែងកណាត់សអីដឹកបើយើងមិនគិតយើងអត់ដឹងថាពលឹងជាតិរបស់យើងហ្នឹងក៏ពងតែបាត់ទេព្រោះខ្មែរយើងអត់ចូលចិត្តលើកតម្លៃខ្មែរទេញាតិញោមចរិតអញ្ចឹងហើយបានជាមហានគរជាចក្រភពខ្មែរមនុស្សសល់កូននគរមួយពីព្រោះព្រលឹងជាតិអត់សូវមានទេកូនកើតមកណាសអន្តិចដាក់ឈ្មោះបារាំងឆ្កែណាល្អអន្តិចដាក់ឆ្កែបារាំងទៀបណាឆ្ងាញ់ធំល្អទៀបបារាំងដើមអំពិលទឹកអាធំធំអំពិលបារាំងអាណាអន់អន់ខ្មែរអស់មែនទេហ្នឹងហើយអញ្ចឹងខ្មែរចង់និយាយថាបើយើងមិនលើករបស់យើងអាត្មាទៅប្រទេសឥណ្ឌាថៃវាប្រកែសាព្រោះវប្បធម៌វាណាញាតិញោមម្នាក់សុំទានមកពេលឲ្យលុយកាក់វាទៅវាថាខកខុនអាចារ្យខកខុនអាចារ្យឬខ្លះវាអត់ចេះពាក្យខកខុនអរគុណហ្នឹងវាចេះពាក្យអង់គ្លេសថា thank you អាចារ្យហ្នឹងគឺអាចារ្យនឹងអាចារ្យប៉ិនតែគេហៅលោកសង្ឃលោកសង្ឃគឺអាចារ្យគ្រូលោកគ្រូអាចារ្យប្រែតែគ្រូហើយប៉ិនថ្មែចេះតែប្រាប់ឲ្យវាកែទាំងអស់អត់មានខប់ខុនអាចារ្យអត់មានសេនឈូអាចារ្យទេឲ្យសេនឈូដឹកគុណថ្មែចេះដើរប្រាប់វាចុះឲ្យសេនឈូដឹកគុណពុទ្ធដឹកគុណពាក្យថ្មែយើងប្រើវាដឹងថាថ្មែយើងក៏មានប្រទេសមានវប្បធម៌មានសាសនាប៉ិនថ្មែយើងឲ្យតែបានរស់ស៊ីមានបន្តិចដាក់ចិនអស់ញាតិញោមមែនទេពីមុនអាត្មាទេសនាចេះតែនិយាយថាក្មេងឥឡូវយ៉ាប់ប៉ិនលើក្មេងគេតមកវិញគេថាចាស់ឥឡូវក៏យ៉ាប់គេថាចាស់យ៉ាប់ហ្នឹងគេមានរឿងរបស់គេណាចាស់យ៉ាប់មិនគេដឹងថាចាស់ពីដើមបន់ទានអីថ្ងៃសិលឯនៅវត្តមួយថ្ងៃអីមិនទៅវិញនៅសន្តានាធัวនៅអីអីឥឡូវលោកឆាន់ព្រឹកមិនតាន់ទៅផ្ទះអស់ចឹងមែនអត់ក្មេងថាត្រូវហ៎ណ៎គេថាចាស់ពីដើមបនមេបនវិសាអីនៅសូធោទល់ភ្លឺឥឡូវអត់ទេ
ទៅតភាកមួយខ្ញុំដែរក្មេងថាឲ្យបានអីតវាឥឡូវក្មេងដែលវាភ្លើតភ្លើនតាមសង្គមអាត្មាថាមិនជាហេតុបាត់បង់ប្រទេសជាតិយើងទេមិនជាហេតុបាត់បង់អរិយធម៌យើងទេពីព្រោះវាដើរតណាវាអត់មានបានសរសេរផ្លាកអីដាក់ក្បាលវាទេណាប៉ុន្តែយើងអ្នករៀបចំវិញញាតិញោមអាត្មាគិតថាទៅថ្ងៃក្រោយទៅស្រុកខ្មែរយើងមិនដឹងស្រុកអីទេយើងមើងងាប់កើតមកជាខ្មែរសញ្ជាតិកម្ពុជាងាប់ពេលណាអត់ងាប់ជាខ្មែរទេសពថ្ងៃងាប់ជាចិនមែនទេអញ្ចឹងមែនទេហើយភ្នោខ្មោចហ្នឹងគឺជាប្លង់រឹងមែនតើហើយបើផ្ទះយើងនៅអាចដោះដូរតំណែងតំណោះបានប៉ិនភ្នោខ្មោចដូរអត់បានទេអីគេចុះអាត្មាបើថាគេកប់កណ្ដាលវាស្រែវាជារឿងសិទ្ធិរបស់គេប៉ុន្តែបើយើងគិតតាមច្បាប់ញាតិញោមគិតតាមច្បាប់អាត្មាដើរគ្រប់ប្រទេសដែលគេមានអសរជាតិរបស់គេណាថៃក៏ដោយភូមាក៏ដោយលង្កាក៏ដោយគឺដាច់ខាតឯងជនជាតិអីក៏ដោយចង់សរសេរអសរអីក៏ដោយគឺត្រូវតែអសរជាតិរបស់គេនៅពីលើជានិច្ចភ្នោខ្មោចក៏ដោយស្អីក៏ដោយផ្លាកអីក៏ដោយគឺត្រូវតែអសរជាតិគេនឹងនៅលើជានិច្ចហ្នឹងហើយអញ្ចឹងបានអាត្មាមកនេះមិនមែនតែអាចារ្យប៉ុនទេអាចារ្យខ្មោចក៏មកដែរមែនទេមានអាចារ្យខ្មោចមកហ្នឹងហើយអញ្ចឹងអាត្មាមិនបន្ទោសប្រជាជនយើងទេយើងទាំងអស់គ្នាជាអ្នកដាំជាអ្នកសាប្រុសវប្បធម៌ទាំងអស់គ្នាហ្នឹងដំណាំមិនល្អគេមិនបន្ទោសបន្ទោសដំណាំទេណាគឺគេបន្ទោសអ្នកដាំដែលខ្វះបច្ចេកទេសចម្រៀងមិនពីរោះគេមិនបន្ទោសចម្រៀងគឺគេបន្ទោសអ្នកច្រៀងអន់គំនូមិនល្អក៏មិនមែនបន្ទោសផ្ទាំងគំនូដែរគឺត្រូវបន្ទោសជាងមែនទេយ៉ាងណាមិញប្រជាជនយើងអត់ដឹងទេគ្នាដឹងថាធ្វើម៉េចគេធ្វើច្រើនធ្វើអញ្ចឹងអញ្ចឹងជាឱកាសមានឱកាសប្រាក់ណាស់ញាតិញោមបានខ្លាយជាអាចារ្យអាចារ្យរិនីអីអ្នកដឹកនាំគេហ្នឹងគឺថាជាឱកាសសម្រាប់យើងធ្វើជាសប្បុរសធ្វើជាអ្នកដឹកនាំមកគិតថាពេលដែលស្លាប់មានធ្វើចេតដីកាលមុនមកគិតថាស្លាប់ហើយធ្វើស្អីក៏វាអត់ប្រយោជន៍តែសិក្សាបន្តិចទៅយើងគិតមិនដល់អត់ប្រយោជន៍មែនសម្រាប់អ្នកស្លាប់តែមានប្រយោជន៍សម្រាប់អ្នករស់ជាភ្នោក៏ដោយជាចេតីក៏ដោយពីព្រោះក្រំតែជាភ្នោខ្មោចក៏វាអាចខ្លាយជាមរតកជាតិដែរឧទាហរណ៍បើសក់ម្នាក់ស្លាប់បើធ្វើជាចេតីវាជាបែបបត់របស់ខ្មែរឬក៏ជាភ្នោឆ្លាក់អសរខ្មែរដាក់ឧបាសកនេះស្លាប់ប៉ណ្ណេះប៉ណ្ណេះប៉ណ្ណេះក្រំតែយើងសរសេរឈ្មោះថាឧបាសកប៉ណ្ណឹងស្លាប់ប៉ណ្ណឹងអ្នកស្លាប់នឹងមានគុណសម្បត្តិ2ទី1ថែរសាអសរជាតិខ្មែរណាទី2ថែរសាពុទ្ធសាសនាពីព្រោះពាក្យថាឧបាសកប្រើតែក្នុងព្រះពុទ្ធសាសនាមែនទេហ្នឹងអាហ្នឹងគុណសម្បត្តិដែលអាត្មាគិតឃើញទី3អាចនាំឲ្យកូនចៅសម័យក្រោយហ្នឹងដឹងថាអូឪពុកអញកាន់ពុទ្ធសាសនាជីដូនអញជីទួតអញកាន់ពុទ្ធសាសនាអញ្ចឹងអាត្មាចង់និយាយរឿងហ្នឹងគឺចង់និយាយថារហូតដល់ក្នុងវត្តអាត្មាទៅវត្តកំណើតអាត្មាថ្ងៃមុននៅតកែវមើលភ្នោដែលគេធ្វើថ្មីថ្មីគេធ្វើម៉ងម៉ោសសេសគេទាំងអស់មិនដឹងអានថាម៉េចផងអញ្ចឹងរាប់រយឆ្នាំទៅមុខទៅជាតិក្រោយមកសួរថាបើនឹងជាដីខ្មែរឯណាខ្មោចខ្មែរពីវាខ្មោចគេរហូតអញ្ចឹងបានជាសំណុំពរ
ដែលអាត្មាគិតឃើញអាត្មាចង់មកនិយាយអាត្មាគិតឃើញតើឯងវាមិនកើតចឹងអាត្មាគ្រាន់តែនិយាយចឹងទៅហើយញាតិញោមយកទៅពិចារណាទៅថានៅទីវត្តដើម្បីឲ្យសមកិត្តិយសរបស់វត្តដែលវត្តថែរក្សាវប្បធម៌ទាំងអក្សរសាស្ត្រទាំងចំណេះដឹងស្អីស្អីតាំងពីដើមមកគឺវត្តមានគុណសម្បត្តិច្រើនណាស់អក្សរសាស្ត្រខ្មែរកុំតែបានវត្តត្រូវបាត់បង់សម័យបារាំងណាអញ្ចឹងឥឡូវវត្តអត់មានទូនាទីធ្វើអីទៀតទេគឺមានទូនាទីរក្សាណាពីព្រោះយើងមានឲ្យអក្សរសាស្ត្រប៉ុន្តែរក្សាយើងមិនអាចរក្សាធ្វើជាកម្ពីដីកាធំដុំបានអាចរក្សានៅលើផ្ទាំងថ្មនៅលើចេតិយនៅលើភ្នោខ្មោចគឺថាសុំឲ្យបានអសរខ្មែរនោះនៅពីលើបន្តិចលើកនឹងលើញាតិញោមយើងជាអាចារ្យនឹងឲ្យយោបល់បាទនឹងជាកំណត់ដែលអាត្មាចង់និយាយហើយអាត្មាកំពុងតែមានកម្រោងមួយឲ្យវាមានការប្រកួតប្រជែងបន្តិចបើយើងនិយាយពីខួរក្បាលខ្មែរយើងសពថ្ងៃគេខាប់ពលឹងយកអស់ហើយអើវាអត់មានពលឹងជាខ្មែរទេតែអាត្មាមិននិយាយពាក្យប៉ុណ្ណាវិធមគឺនិយាយភាសាដែលយើងស្ដាប់គ្នាបានមានន័យថាពលឹងហ្នឹងវាអត់នៅជាខ្មែរទេគឺពលឹងហ្នឹងភាគច្រើនជាចិនឬជាបរទេសមិនបានថាអញ្ចឹងនៅក្នុងបេះដូងគឺជនជាតិគេអស់ហើយយើងមើលទៅលើថៅកុងគ្រប់ផ្ទះអសរចិនហ្នឹងអស់មែនមែនអ្នកខ្លះហ្នឹងទិញថាកង់មកបិទអសរប្រជាជើងក៏មានដែរអត់ដឹងអានថាម៉េចហ្នឹងអញ្ចឹងមានន័យមកចង់និយាយថាពលឹងអស់ហើយអ្នកប្រាជ្ញប្រទេសខាងលិចមួយគេនិយាយគាត់និយាយថាជនជាតិមួយដែលគេខាប់ពលឹងបានអស់ហើយមិនយូរឡើយសាក់សពនឹងនឹងដួលអញ្ចឹងបើយើងអត់មានមោទនភាពជាតិរបស់ខ្មែរយើងអត់មានពលឹងជាខ្មែរផងវិណសាសបកជាងបានថ្មកំពុងតែគូកម្រងមួយរៀបចំអាសនៈដូនតាមួយដាក់នៅក្នុងផ្ទះជំនួសឲ្យថៅកុងហ្នឹងប៉ិនអត់តាន់ចេញទេប៉ិននេះមើលចាំធ្វើឲ្យស្អាតបន្តិចម្ដងបន្តិចម្ដងញាតិញោមអញ្ចឹងសពដងថ្មនិយាយតែធัวធម្មតាប៉ិនថ្ងៃនេះចង់និយាយពីរឿងជាតិយើងបន្តិចតែនិយាយមួយយាយៗគាត់មិនយល់ទេតែនិយាយមួយអ្នកដឹកនាំគេហ្នឹងមកគិតថាញាតិញោមអាចគិតឃើញប៉ិនញាតិញោមដែលដឹងដែរអាចារ្យចិនហើយអាចារ្យខ្មែរណាស៊ីថ្លៃជាងអាចារ្យចិនអាចារ្យខ្មែរណាស៊ីថ្លៃជាងណាអាចារ្យចិនស៊ីថ្លៃជាងនៅកំពង់ធំមួយអាចារ្យចិនគេរៀបចំមកបុណ្យ3,500ដុល្លារមកបុណ្យណា3,500ដុល្លារប៉ុន្តែបើអ្នកមានគុណមែនទែនថ្មមើលគឺអាចារ្យខ្មែរជួយសូត្រធម៌តាំងពីមិនតាន់ងាប់មែនទេអត់ល្ងុយនឹងទឹកតែមកប៉ាន់ងឹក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 នោះនឹងអីហ្នឹងណារហូតដល់ទៅស្លាប់នឹងសូត្រធម៌ឲ្យធម៌នៅជួយស្រែកពុទ្ធោទៀតមែនទេហ្នឹងណាប៉ុន្តែពេលចប់យ៉ាងច្រើន30,000 40,000អស់50,000ឯងអស់ហ្នឹងហើយដល់អាចារ្យចិនគេទៅមែកដីបន្តិច200 300 500អញ្ចឹងយើងសួរមើលក្នុងខួរក្បាលខ្មែរយើងនឹងលើកតម្លៃខ្មែរឬក៏លើកតម្លៃជាតិគេហើយបន្តិចម្ដងបន្តិចម្ដងយើងនឹងអស់ហាងឆេងហ្នឹងណាអាចារ្យ
ចឹងបើយើងមិននាំគ្នាលើកទេមិននាំគ្នាបញ្យលខ្មែរយើងទេហើយក្រោយមិនដឹងថាទៅជាយ៉ាងណាទេនឹងខ្មែរគ្រាន់តែបង្ហាញកលឹះប៉ុណ្ណឹងខ្មែរគិតថាញាតិញោមគិតឃើញណាគិតឃើញហើយយើងគួរកែប្រែយ៉ាងណាអ្វីដែលយើងអាចធ្វើបានតាំងពីអសរសាសសរសេរនៅលើភ្នោនៅលើឆាតដីអីជាដើមហ្នឹងបើគេចោលអសរគេមិនបានយើងគួរតែបានអសរខ្មែរនៅពីលើនឹងយើងមានមោទនភាពប៉ុន្តែចិនខ្លះមកកើតនៅស្រុកខ្មែរមើលងាយខ្មែរតាមពិតមនុស្សរមិលគុណចិនខ្លះមកថាអញ្ចឹងចុះតាមពិតមកជ្រក់កោននៅក្នុងស្រុកយើងនៅលើទឹកដីយើងស៊ីជុះអាចនឹងប៉ុន្តែដៀលខ្មែរគួរតែខ្មែរយើងវាមានការឈឺចាប់ខ្លះប៉ុន្តែអត់ទេចង់តែធ្វើខ្លួនទៅជាគេអញ្ចឹងបានយើងយ៉ាប់បើយើងមិនងើបទេសម្ដេចប្រសង្គរាជជួនណាតាអាត្មាស្ដាប់លោកតែងតែដាស់តឿនរឿងនឹងដាស់តឿនរឿងនឹងច្រើនមែនតើអញ្ចឹងបានមកជីវិតរបស់លោកលោកតស៊ូដើម្បីអសរសិទ្ធអសរសាសជាតិគួរសំណោះកិច្ចការងាររបស់លោកផងមានសំណួរណាដោះស្រាយសំណួរបន្តិចសូមសួរលោកគ្រូថានៅក្នុងពិធីផ្សេងផ្សេងតាមទំនៀមទម្លាប់ខ្មែរយើងតែងតែធ្វើពិធីក្រុងពលីសុំទឹកសំដីដើម្បីសេចក្តីសុខខ្ញុំប្រកាសណាចង់ដឹងថានៅក្នុងវត្តអារាមកន្លែងដែលព្រះសង្ឃអនុញ្ញាតនិងសំដែងទីប្រគល់ឲ្យហើយតើគួរធ្វើពិលីក្រុងពលីសុំទឹកសំដីទៀតដែរឬទេដូចជាធ្វើព្រះវិហារកត់ចេតិយជាដើមបាសកបាសិកាអ្នកកាន់សិល8ក្តី5ក្តីធ្វើក្រុងពលីតើប៉ះពាល់ត្រៃសណ្ឋគមដែរឬទេរឿងនេះស្រេចទៅលើយើងឆ្លាតបើយើងឆ្លាតធ្វើក៏នៅតែអត់អីពីព្រោះគ្រប់ទីកន្លែងវាតែងតែមានពួកអមនុស្សតែកុំឲ្យតែយើងធ្វើក្នុងលក្ខណៈអង្វរកសុំសេចក្តីសុខអមនុស្សវាគ្រាន់តែជាសត្វជាអតិសមានកាយជាអតិសមានកាយមានន័យថាមានកាយតែមើលមិនឃើញអញ្ចឹងដើម្បីប្រៀបធៀបជាមួយនឹងអមនុស្សអាត្មាប្រៀបធៀបជាមួយនឹងមនុស្សឧទាហរណ៍ថាកន្លែងដែលមានគេនៅហើយយើងជាអ្នកកាន់សិលដីអីក្ដីយើងទៅយើងសុំអនុញ្ញាតនៅផងយើងសុំគេនៅវាមានប៉ះពាល់ជាមួយនឹងត្រៃសណ្ឋគមទេចឹងណានៅក្នុងលក្ខណៈធ្វើក្រុងបលីដូចគ្នាចឹងដែរប្រសិនបើយើងកែប្រែយ៉ាងម៉េចកុំឲ្យតែនៅក្នុងលក្ខណៈអង្វរកជាសរណៈកុំឲ្យតែថ្វាយបង្គំសុំសុខសុំសេរីអីអីអានឹងបានយើងឈ្មោះថាប៉ះពាល់ត្រៃសណ្ឋគមតែបើក្នុងលក្ខណៈផ្សាយមេត្តាលក្ខណៈផ្សាយមេត្តាលក្ខណៈយើងជាអ្នកថ្មីធ្វើលើដីដែលគេនៅយើងគ្រាន់តែសុំអនុញ្ញាតសុំសេចក្តីរាប់អានគ្នាអត់អីទេក្រាន់បើជាងដាក់ថៅកង់លើផ្ទះពីព្រោះក្រុងបលីយ៉ាងណាក៏ពេញនៃខ្មែរដែរមែនទេចឹងមែនទេហ្នឹងហើយប៉ះប៉ល់ត្រៃសណ្ឋគមឬមិនប៉ះនៅលើយើងនៅលើយើងទេនៅលើយើងឆ្លាតសំបីតែភិក្ខុទៅសមាទានធัวនៅក្នុងព្រៃព្រះអង្គឲ្យផ្សាយមេត្តាមុននឹងប្រព្រឹត្តប្រតិបត្តិចឹងព្រះអង្គឲ្យផ្សាយមេត្តាដោយប្រាប់ថាកន្លែងហ្នឹងវាមានពួកអមនុស្សពួកអីនៅចឹងដោយរឿងភិក្ខុ30អង្គដែលទៅធ្វើធัวឲ្យពួកអមនុស្សលងដេញអត់ឲ្យនៅ
បានទៅវិញព្រះអង្គឲ្យអាវុធមកគឺករណីយមេតសោតហ្នឹងឯងអញ្ចឹងគ្រាន់តែថាយើងរៀបសម្រួលយ៉ាងណាកុំវាអត់ហេតុផលពេកអ្នកខ្លះធ្វើក្រុមបូលីហ្នឹងធ្វើទៅវាអត់ហេតុផលពេកមិនដឹងថាបញ្យលគេយ៉ាងម៉េចអញ្ចឹងកម្មវិធីវាត្រូវអាពាក្យធម្មតាគេហៅ update ធ្វើម៉េចកុំឲ្យក្មេងចោតមកដោះស្រាយមិនបានចុះបើសួរឲ្យត្រឹមត្រូវឲ្យចង់ឲ្យឆ្លើយឲ្យត្រឹមត្រូវថាចាំបាច់ធ្វើទៀតដែរឬទេសួរថាចាំបាច់ទេហ្នឹងគឺថាមិនចាំបាច់ទេអានឹងឆ្លើយមកថាមិនចាំបាច់ទេព្រោះសង្ឃសំដែងទីឲ្យហើយមានន័យថាទីកន្លែងហ្នឹងលែងមានការរំកៀសហើយលែងមានការរំកៀសហើយហើយពេលដែលយើងធ្វើក៏យើងសបផ្សាយមេត្តាចំពោះសត្វទៅជាប់ហើយប៉ិនសួរថាធ្វើកើតអត់ថាធ្វើក៏ធ្វើទៅពីព្រោះខ្មែរយើងល្ងងច្រើនថាចឹងចុះមិនតែខ្មែរអ្នកណាក៏ដល់ជនជាតិអីក៏ដល់ល្ងងច្រើនសួរតែចិនហ្នឹងវាឆ្លាតណាស់ទៅឆ្លាតតែរឿងរស់ស៊ីទេប៉ិនតែរឿងចឹងចឹងល្ងងដូចគ្នាហ្នឹងឧទាហរណ៍ចិនកាលណាសែងសពទៅផ្អៀងខាងនេះខាងនោះរស់ស៊ីឆុងមិនចឹងឆុងហ្នឹងអាផ្អៀងខាងនេះកូននេះរស់ស៊ីក្រផ្អៀងខាងនោះដល់តែស្មើហើយបើចិនហ្នឹងជឿចឹងអាចិនសម័យក្រោយចិនល្ងងតាមពិតចិនដែលបង្កើតរឿងហ្នឹងណាគឺជាមនុស្សមានគំនិតជ្រៅមែនទែនពីព្រោះមនុស្សទាំងឡាយឆោតបើមិនធ្វើអញ្ចឹងទេមិនយកចិត្តទុកដាក់ជាមួយសពម៉ែឪទេគ្មានកតញ្ញូទេអញ្ចឹងត្រូវបង្កើតពាក្យមួយថាបើធ្វើមិនយកចិត្តទុកដាក់ផ្ទៀងរស់ស៊ីឆុងប៉ុន្តែពិតគាត់ចង់ឲ្យយើងធ្វើឲ្យត្រឹមត្រូវស្អីក៏មានក្បួនខ្នាតដែរញាតិញោមឧទាហរណ៍ថាគំនូគេត្រូវមានខ្នាតតែខុសខ្នាតមិនបានទេមិនបើត្រូវមានខ្នាតតែត្រូវខ្នាតវាស្អាតតែខុសខ្នាតវាអត់ល្អរឿងប៉ុណ្្នឹងឯងជនជាតិណាស់ក៏មានប្រពៃណីប្រឆោតដែរអូឆេងមេងឆេងអីចឹងទៅរស់ស៊ីមានបានតាមពិតគឺគាត់ចង់បង្កើតកម្មវិធីដើម្បីឲ្យកូននឹងចេះទៅគោរពភ្នោម៉ែឪអញ្ចឹងជនជាតិណាក៏ឆោតដែរសំបីបនជុំខ្មែរយើងនឹងក៏ឆោតដែរបើមិនបានទៅវត្តឯខ្មោចអូខ្មោចម៉ែជេរងាប់ដាក់ប្រដាសាងាប់ឲ្យក្របានក្នុងតារោគាត់ទៅសូត្រមានខ្មោចណាស់ដើររួមអំពើវត្តនោះតារោគាត់ដេសតិតថាទៅសន្តិសង្ឃាតគេប្រែមើលពួកប្រែទាំងឡាយមកហើយកាន់ផ្ទះនៃញាតមកផ្ទះញាតឯងមានទូបោកក្បាលវត្តដូចព្រំដូចស្មោតនឹងឯណានឹងសូត្រអីប្រែមើលព្រះអង្គសំដែងប៉ុន្តែយកការពិតទាំងអស់យកទៅប្រាប់នឹងមនុស្សពិបាកដល់ប្រឆោតខ្លះនឹងដល់ប្រឆោតទៅមិនទៅវត្តនឹងហើយចឹងថ្មឆ្លើយចឹងចុះថាឲ្យតែយើងឆ្លាតធ្វើអីក៏បានដែរសំបីតបាយស្អីក៏ដែរថ្មធ្លាប់ទេចឹងប៉ុន្តែអ្នកខ្លះស្ដាប់មិនយល់ថាថ្មនឹងទេបំបត្តិប្របីនេះមិនមែនទេដុតធូបដុតអីអ្នកខ្លះខឹងថ្មថាមិនឲ្យដុតធូបដុតអីអញ្ចឹងយើងត្រូវដឹងគោបំណងនៃការដុតរបស់យើងមានពហិច្រើនណាស់សាលាច្រើនណាស់ឆេះដោយសារតដុតធូបហ្នឹងឯងហ្នឹងទៅបន់ទៅទៀនដុតធូបអាថ្មទេសនាអត់កើតទេឆ្លក់ឲ្យជាតិពុលផ្សែងវិញដុតល្មមធូបកោប2 3តសៃអីចឹងទៅមានអីបូជាជាការបូជាប៉ុន្តែញាតិញោមខ្លះបើគាត់មិនបានដុតធូបគាត់មិនអស់ចិត្តទេទៅវត្តទេមិនដុតធូបអស់ចិត្តចុះបើគ្នាប៉ណ្ណឹងគ្នាម្នាក់3តសៃម្នាក់3តសៃញាតិញោមបើប៉ុណ្ណាវាមិនទៅជាភ្នក់ភ្លើងមួយយ៉ាងធំហើយហើយព្រះហៀមយូរតិចខ្មៅអស់ហើយអញ្ចឹងមិនថាតាមព្រះហៀតាមអីហ្នឹងគួរមានចុះជើងធូបប៉ុន្តែ
ញាតិញោមដាក់ខាងក្រៅឲ្យចូលទៅបួងសួងដុតអីនៅក្នុងហើយយ៉ាងយកទៅដុតខាងក្រៅទៅវាមិនងាយចាស់ពាហីធ្វើគូគំនូអស់មកកកដុតតែមួយឆ្នាំពីរឆ្នាំខ្មៅខូចអស់ហ្នឹងឯងបន់អត់បញ្ញាអ្នកសួរអាត្មាដឹងថាយល់ច្បាស់ពីរឿងហ្នឹងហើយគោលគំនិតអ្នកសួរអាត្មាដឹងទៀតគឺមិនចង់ឲ្យធ្វើក្រំបលី